គាត់កាត់ឲ្យបូរ៉ាវីបូរ៉ាវីលើកមកខាងឆ្វេងគួយសុខភ័ក្រគួយសុខភ័ក្រមួយទៅមួយអូសុខភ័ក្រសុខភ័ក្រគួយសុខភ័ក្រខ្សែប្រយុទ្ធវ័យ23ឆ្នាំនៅប្រទេសនៃកម្ពុជាបើកឆាកបានសម្រេចហើយនៅក្នុងនាទីទី9បានតែការពៀ2អ្នកបាត់គួយសុខភ័ក្រមួយចិត្តលេខ10បានទៅជាបងតមកបញ្ចូលទៅបច្ចាឆ្លាតាអេឡូម៉ាគួយសុខភ័ក្រហ្វាមីខៃរូហ្វាមីពីឈេម៉ាត់បានអាចចាប់បាល់គួយសុខភ័ក្របាន